បាទនៅក្នុងឱកាសនេះដែរជាឱកាសមួយប្រកបទៅដោយនក្ខត្តឫក្សជាថ្ងៃដែលមានសិរីសួស្តីជោគជ័យមង្គលដែលក្រុមគ្រួសាររបស់លោកតាលីសឿននិងលោកយាយហូទីហ៊ូនហៅថាមីព្រមទាំងកូនចៅទាំងអស់ក៏បានរៀបចំជាអង្គកឋិនដើម្បីដង្ហែទៅប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់រយៈត្រីមាសនៅក្នុងអវវត្តពោធិជុំ ហើយក្រុមគ្រួសារក៏បានអញ្ជើញភ្ញៀវកិត្តិយសទាំងអស់អញ្ជើញចូលរួមជាកិត្តិយសទៅតាមពេលវេលាដែលក្រុមគ្រួសារបានកំណត់បាទនៅក្នុងឱកាសនេះដែរក្រុមគ្រួសាររបស់យើងខ្ញុំក៏ឃើញថាភ្ញៀវកិត្តិយសទាំងអស់ក៏បានអញ្ជើញចូលរួមយ៉ាងច្រើនកកកដើម្បីទទួលនូវការជប់លៀងនៅក្នុងឱកាសនេះនៅក្នុងឱកាសនេះដែរក្រុមគ្រួសាររបស់យើងខ្ញុំបាទមានសេចក្តីត្រេកអរយ៉ាងក្រៃលែងចំពោះដំណើរអញ្ជើញរបស់អ្នកតម្លៃរបស់អស់លោកលោកស្រីលោកកញ្ញាភ្ញៀវកិត្តិយសទាំងអស់ដែលបានលះបង់ពេលវេលាដ៏មានតម្លៃអញ្ជើញមកចូលរួមនៅការជប់លៀងនិងសូមអនុមោទនានៅបុណ្យអង្គធម៌នៅបុណ្យអង្គធម៌ទានជាមួយក្រុមគ្រួសាររបស់យើងខ្ញុំបាទក្រុមគ្រួសាររបស់យើងខ្ញុំបាទគ្មានអ្វីជាបដិសណ្ឋារកិច្ចដើម្បីជាការតបស្នងជូនទៅដល់អស់លោកលោកស្រីអ្នកកញ្ញាទេមានតែទទួលនឹងការរាក់ទាក់ធ្វើដោយធម្មបរិសន្ធរក្តីអមិសិនបរិសន្ធរក្តីឬក៏មានការភ្លៀងភ្លុកដល់ប្រការណាមួយនោះក៏សូមអស់លោកជាកិត្តិយសចិត្តឆ្ងាយមេត្តាខន្តីអធិស្ឋានដល់ក្រុមគ្រួសាររបស់យើងខ្ញុំបាទផងព្រោះថាក្រុមគ្រួសាររបស់យើងខ្ញុំបាទមានសេចក្តីសង្ឃឹមត្រេកអរយ៉ាងក្រៃលែងចំពោះដំណើរអញ្ជើញរបស់អស់លោកលោកស្រីអ្នកកញ្ញានៅក្នុងឱកាសនេះ។